ជាបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទសូមលើកយកនៅព័ត៌មានថ្មីមួយដែលនិយាយអំពីបាទជំនួសរវាងកញ្ញាមានពេជ្ររីតានិងអុកញ៉ាហិងសៀមកជម្រាបជូនឲ្យប្រិយមិត្តបានជ្រាបដោយតទៅបាទប្រិយមិត្តជាទីមេត្រីបេក្ខនារីមីសក្រែនខេមបូឌីកញ្ញាមានពេជ្ររីតាបាទហៅថា យូប៊ីបាទអាយុគាត់25មករបរនិស្សិតនិងជាពិធីករណីនៃទូរទស្សន៍ MyTV បានសម្រេចចិត្តដាក់ពាក្យបណ្ដឹងអុកញ៉ាហេងសៀពីបុតបាទប៉ុនប៉ងបាទធ្វើរឿងប្រទេសផ្ដាសបាទនៅក្នុងរថយន្តបាទខ្ញុំមិនហ៊ានអានឲ្យចំទេព្រោះថាវាពាក្យអសរោះពេកប្រិមិត្តសូមអធិស្ឋានហើយករណីនេះ បាទបានកាត់ឡើងកាលពីរសៀលថ្ងៃទី4ខែឧសភាឆ្នាំ2021នៅក្បែរផ្សារគីឡូលេខ4បាទក្បែរផ្សារគីឡូលេខ4នៅស្ថិតនៅក្នុងទឹកដីខណ្ឌទូកគោរាជធានីភ្នំពេញបន្ទាប់ពីអុកញ៉ាស៊ីហេងសៀបានហៅទូរស័ព្ទឲ្យនាងទៅជួបដើម្បីផ្ដល់អំណោយជូននាងដើម្បីចែកចាយបន្តទៅដល់ជនរងគ្រោះដោយសារជំងឺកូវីដ19 បាទការហៅទូរស័ព្ទចូលទៅហើយនាងក៏ទៅជួបហើយបានចូលនៅក្នុងរថយន្តរបស់គាត់តែម្ដងដើម្បីពិភាក្សាអំពីការងារបាទនេះបើតាមពាក្យបណ្ដឹងកញ្ញាមានពេជ្ររីតាដែលបានបញ្ចេញតាមសារព័ត៌មានឲ្យសារព័ត៌មានបានដឹងនៅប្រិមិត្តបាទប្រិមិត្តទីរាប់អានបាទ នេះគឺជារឿងរ៉ាវមួយដែលកំពុងតែក្តៅគគុកដែរប្រិមិត្តកំពុងតែតាមដានបាទហើយខ្ញុំបាទសូមបញ្ជាក់បន្ថែមថាចំពោះវីដេអូទី2ទៀតគឺយើងឃើញថាលោកអុកញ៉ាហេងសៀនឹងបានរត់ចេញពីក្នុងរថយន្តយ៉ាងលឿនផងដែរហាក់ដូចជាភ័យភិតអីម្យ៉ាងអញ្ចឹងហើយចំណែកកញ្ញាមានពេជ្ររីតាវិញគឺបានចេញពីរថយន្តបាទដូចជាមិនមានការភ័យភិតអ្វី ឯកាត់ឡើងទេហើយថែមទាំងឃើញមានកាន់នៅកូនកំបិតមួយផងដែរនៅជាប់នឹងដៃហើយបន្ទាប់មកកញ្ញាក៏បានយកកូនកំបិតនោះដាក់នៅក្នុងកាបូបហើយបន្ទាប់មកក៏ដើរទៅខាងមុខរថយន្តតែម្ដងបាទដើរបានតែបន្តិចក៏ដើរត្រឡប់មកវិញបាទដើរត្រឡប់មកវិញហើយ ហើយដើរបកក្រោយបាទដើរវិញហើយបានប្រហែលជា40បួនបាទឯនាទីបាទរួចដល់នាទីអាចជា40ដល់នាទី41បានមកផ្លេតបាទកញ្ញាក៏បានបកក្រោយបាទសំដៅដើរទៅមុខវិញតែម្ដងបាទដើរទៅដើរមកបាទវងដើរទៅមុខរថយន្តហើយដើរមកវិញហើយក៏បានដើរទៅវិញបកទៅវិញរហូតតែម្ដងបាទបាទនេះជារឿងមួយបែបប្រិមិត្តបាទគួរពិចារណាទាំងអស់គ្នាព្រោះថាយើងមើលនៅក្នុងរូបភាពឃើញចឹងមែនបាទហើយ រឿងរ៉ាវនេះមិនដឹងជាទៅយ៉ាងណាទេបើមានពាក់ព័ន្ធទៅនឹងបញ្ហានេះខ្ញុំបាទជម្រាបជូនបន្ថែមទៀតឲ្យប្រិយមិត្តបានជ្រាបបាទហើយអរគុណច្រើនសម្រាប់បងប្អូនដែលខំតាមដានស្ដាប់និងទេសនានៅក្លឹមសាររួមនៃអត្តបទបាញ់មិញតាំងពីដើមរហូតដល់ចប់បាទគ្រប់ជូនពរជួបផ្ទះសុខចម្រើនគ្រប់គ្នាបាទជាពិសេសគឺប្រិយមិត្តដែលមិនទាន់បានចុច Subscribe ក៏សូមមេត្តាជួយចុច Subscribe និងចុចរូបបណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីៗពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទសម្រាប់លីនេះខ្ញុំបាទសូមអរគុណនិងសូមអនុញ្ញាតបង្កាយគ្រប់លៀបត្រឹមនេះ